បាទសួស្តីម្ដងទៀតហើយបងប្អូនខ្ញុំបាទសុខាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាម្ដងទៀតអំពីក្រុមហ៊ុន Yoonla ហើយវីដេអូមុនក៏ខ្ញុំបានធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាម្ដងរួចហើយតាក់ទងទៅនឹងការរកប្រាក់ចំណូលជាមួយនឹងក្រុមហ៊ុន Yoonla ឥឡូវខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាអំពីចំណូលរបស់ខ្ញុំនេះគឺចំណូលរបស់ខ្ញុំដែលខ្ញុំរកបានជាមួយនឹងក្រុមហ៊ុន Yoonla ក្នុងរយៈពេលតែប៉ុន្មានបាទសប្តាហ៍ទេមិនចំណាយពេលច្រើនប្រហែលទេនេះខ្ញុំមិនសូវរើផងបើសិនខ្ញុំមានពេលរកច្រើនខ្ញុំអាចរកចំណូលបានច្រើនជាងនេះឥឡូវខ្ញុំធ្វើការបូកសរុបពីចំណូលរបស់ខ្ញុំឲ្យបងប្អូនមើលអញ្ចឹង178បូកនឹង234អូបានក្រេគួរសម$412ដែរណាហើយខ្ញុំអត់មានចំណាយពេលច្រើននេះហើយខ្ញុំក៏អត់រវល់នឹងការងារដែរគ្រាន់តែថានៅតែផ្ទះហើយគាត់មានអ៊ីនធឺណិតមានកុំព្យូទ័រនិងទូរស័ព្ទដៃគាត់ខ្ញុំធ្វើការ copy ផាសក៏ខ្ញុំទទួលបានប្រាក់ចំណូលពីក្រុមហ៊ុន Yoonla នេះផងដែរឥឡូវខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាពី commission និង all commission បាទនេះគឺមានប្រទេសជាច្រើន sign up តាមរយៈ link របស់ខ្ញុំហើយចំនួនទឹកប្រាក់ដែលខ្ញុំបានទទួលពីប្រទេសផ្សេងបើប្រទេសកម្ពុជាយើងខ្ញុំអត់សូវបានទេដោយសារខ្ញុំមិនបានបង្ហាញឲ្យបងប្អូនកម្ពុជាយើងបានយល់ពីក្រុមហ៊ុន Yoonla នេះទេប៉ុន្តែឥឡូវខ្ញុំសម្រាប់ចិត្តធ្វើវីដេអូនេះឡើងគឺចង់បង្ហាញបងប្អូនយើងទាំងអស់គ្នាយល់ច្បាស់អំពីក្រុមហ៊ុននេះហើយនឹងចង់ឲ្យបងប្អូនទាំងអស់គ្នារកប្រាក់ចំណូលជាមួយនឹងក្រុមហ៊ុន Yoonla នេះផងដែរអញ្ចឹងដើម្បីឲ្យបងប្អូនទាំងអស់គ្នាអាចរកប្រាក់ចំណូលជាមួយក្រុមហ៊ុន Yoonla បានបងប្អូនធ្វើការចុចលើ link របស់ខ្ញុំនេះចុចលើ link បាទពេញឈ្មោះដៃនេះពេញឈ្មោះរបស់យើងមកហើយនេះពេញ email រួចបងប្អូនទាំងអស់គ្នាត្រូវចងចាំថាកន្លែងនេះចុចលើពាក្យ create your account នេះបងប្អូនចុចតែមួយ click គត់ត្រូវចងចាំចុចលើម៉ៅឆ្វេងហាមចុច2ដងឬ3ដងបាទន័យថាចុចស្ទួនគ្នាណាចុចបាច់ណាបាទន័យថាអាហ្នឹងចុចបាច់2 3ដងអញ្ចឹងណាគឺកន្លែងហ្នឹងអាចឲ្យបងប្អូនចុចតែម្ដងគត់អញ្ចឹងបងប្អូនអាចធ្វើការចុចលើម៉ៅខាងឆ្វេងទៅលើពាក្យហ្នឹងបាទឥឡូវខ្ញុំចុចហើយបាទឥឡូវវាកំពុងតែ submit ហើយបាទឥឡូវចូលមកកាន់ចេះហើយដាក់ថា thank you please activate your account check your email inbox now អញ្ចឹងវាបានផ្ញើសារមួយទៅឲ្យយើងចូលទៅក្នុង email របស់យើងអញ្ចឹងខ្ញុំធ្វើការចូលទៅអានេះសារដែលក្រុមហ៊ុន Yoonla បានផ្ញើមកឲ្យយើងនេះសារនេះបានចូលផ្ញើនៅក្នុង inbox យើងហើយអញ្ចឹងយើងធ្វើការចុចលើនេះមកបន្ទាប់មកយើងចុចលើពាក្យថា activate your Yoonla account តមកទៀតបងប្អូនធ្វើការបំពេញ email របស់យើងដែលយើងបានពេញពីមុនហ្នឹងហើយដាក់ password បាទ password ខាងលើនិងខាងក្រោមត្រូវតែដូចគ្នាបន្ទាប់មកយើងចុចលើពាក្យថា activate your membershipក្រោយមកបងប្អូនចូលមកកាន់នេះចូលមកកាន់dashboard បងប្អូនទាំងអស់គ្នា line member នេះ line dashboard ហ្នឹង line member area បងប្អូនទាំងអស់គ្នានឹងហើយចង់បញ្ជាក់បងប្អូនទាំងអស់គ្នាថាដើម្បីបងប្អូនទាំងអស់គ្នាអាចរកប្រាក់ចំណូលជាមួយនឹងក្រុមហ៊ុន Yoonla បានលុះត្រាតែបងប្អូនត្រូវខ្លាយជា elite member ដោយធ្វើការ upgrade ទៅជានេះ upgrade ទៅជាelite member ណាពេលដែលបងប្អូន sign up ចូលមកបងប្អូនគ្រាន់តែអាចមើលវីដេអូទាំង7ជំហាននេះទេថាតើក្រុមហ៊ុន Yoonla ចង់បង្ហាញយើងអ្វីខ្លះដើម្បីរកប្រាក់ចំណូលបានអញ្ចឹងដើម្បីរកប្រាក់ចំណូលបានលុះត្រាបងប្អូន upgrade អញ្ចឹង upgrade បងប្អូនគ្រាន់តែចុចលើផ្ទាំងពណ៌ខៀវនេះមកឬក៏បងប្អូនទាំងអស់គ្នាអាចចុចឡើងនេះកន្លែង step 7នេះមកគឺវាចេញដូចតែគ្នាទេណាបងប្អូនអញ្ចឹងបងប្អូនមើលនេះកន្លែងលេខ1លេខ2លេខ3លេខ1លេខ2លេខ3នេះទី1គឺត្រូវតម្រូវបងប្អូនទាំងអស់គ្នាធ្វើការទិញ email list អញ្ចឹងបងប្អូនចុចពឹបមកវានឹងចេញផ្ទាំងបែបនេះគឺឲ្យយើងជ្រើសរើស plan មួយនេះគឺ$15ក្នុងមួយខែដែលយើងអាច stock email ចំនួន 1000 email ក្នុងនេះបន្ទាប់មកទៀតយើងចូលមកលេខ2លេខ2នេះគឺតម្រូវឲ្យយើងទិញdomain name ហើយនឹង hosting ពីក្រុមហ៊ុន Yahoo Small Business
នេះវាចេញមកពេលដែលយើងចុចnóវាចេញមកបែបនេះហើយវាមាន3 plan ទី1វាមាន basic វាមាន advanced វាមាន premier ប៉ុន្តែក្រុមហ៊ុនយន្តឡាតម្រូវឲ្យបងប្អូនទាំងអស់គ្នាជ្រើសរើសយក advanced plan ដែលតម្រូវឲ្យបងប្អូនទាំងអស់គ្នាទិញជាប្រចាំឆ្នាំគឺបងប្អូនមិនអាចទិញជាប្រចាំខែបានទេគឺបងប្អូនត្រូវតែទិញជាប្រចាំឆ្នាំហើយមិនថ្លៃប្រហែលទេបងប្អូនទាំងអស់គ្នាគ្រាន់តែនិយាយរួមទៅពី50ទៅដល់60ហ្នឹងទិញមួយឆ្នាំណាយើងទិញទៅហើយនៅពេលដែលយើងដាក់ compound code ទៅវាអាចចុះថ្លៃជាងនឹងទៅទៀតបន្ទាប់មកទៀតក្រោយពីយើងបានទិញ get response ទិញdomain name និង hosting ពីក្រុមហ៊ុន Yahoo Small Business មកយើងចូលមកកាន់ចំណុចទី3យើងចុចមកចំណុចទី3ពឹបនោះវានឹងចេញផ្ទាំងបែបនេះហើយវាឲ្យតម្រូវឲ្យយើងទាំងអស់គ្នាហ្នឹងឲ្យបងប្អូនទាំងអស់គ្នាបំពេញឈ្មោះនិងតកូលរបស់យើងតមក email របស់យើងដែលយើងបាន sign up ជាមួយនឹងក្រុមហ៊ុន Yoonla ហ្នឹងទី2 domain ដែលយើងបានទិញពីក្រុមហ៊ុន Yahoo Small Business ហ្នឹងហើយមកទៀតគឺ username របស់យើងហ្នឹង username ហ្នឹងគឺ email ដែលយើងបាន create account នឹងទិញជាមួយនឹងក្រុមហ៊ុន Yahoo Small Business ហ្នឹងពេញមក email របស់យើងហ្នឹងណាមកទៀត password ដែលយើងបានទិញនៅក្នុងក្រុមហ៊ុន Yahoo Small Business ហើយ password ហ្នឹងបងប្អូនត្រូវចងចាំថាយើងត្រូវតែសរសេរអក្សរនិងលេខហើយក៏ត្រូវតែមានហើយអក្សរហ្នឹងសុំទោសអក្សរត្រូវតែមានអក្សរធំមួយនៅពីមុខហើយនឹងលេខបន្ទាប់មកគឺមានគេហៅថាលេខពិសេសឧទាហរណ៍ថាសញ្ញាស្មើសញ្ញាបូកសញ្ញាដកសញ្ញាទ្រង់ជ្រូកសញ្ញាដុល្លារសញ្ញាឧទានអីចឹងទៅតមកទៀតឲ្យបងប្អូនទាំងអស់គ្នាចូលទៅកាន់ email របស់យើងដោយមើលវិក័យប័ត្រដែលក្រុមហ៊ុន Yahoo Small Business បានផ្ញើទៅឲ្យនៅពេលដែលយើងទិញណាគឺរើមើលថា order number នៅពេលដែលយើងឃើញយើង copy ដាក់ឡើងហ្នឹងមក copy paste ឡើងហ្នឹងមកបន្ទាប់មកទៀតក្រុមហ៊ុន get response ហ្នឹងវាផ្ញើវិក័យប័ត្រដែរនៅពេលដែលយើងទិញពី get response ហ្នឹងណាគឺផ្ញើវិក័យប័ត្រយើងហើយបន្ទាប់មកយើងរើមើល order ID នៅពេលដែលយើងឃើញយើង copy ដាក់នៅនេះមកតមកទៀតតម្រូវឲ្យយើងទៅ copy API copy ហើយ paste ឲ្យនេះមកហើយកន្លែងនេះ referral affiliate ID នេះបងប្អូនត្រូវតែចងចាំថានេះដាក់នេះដាក់ ID ខាងក្រោយរបស់ខ្ញុំនេះ referral affiliate ID ណាគឺថា copy មកបងប្អូនដាក់នៅកន្លែងនេះមកណាដាក់កន្លែងហ្នឹងត្រូវតែដាក់បងប្អូនទាំងអស់គ្នាដើម្បីឲ្យក្រុមហ៊ុន Yoonla ហ្នឹងផ្ដល់នៅbonusពិសេសសម្រាប់បងប្អូនទាំងអស់គ្នាក្រោយពីបងប្អូនទាំងអស់គ្នាបំពេញចប់សពគ្រប់ហើយទាំងអស់បងប្អូនទាំងអស់គ្នាចុចលើពាក្យ submit to request custom setup អញ្ចឹងក្រោយពីយើង submit ហើយចុច submit ហើយក្រុមហ៊ុន Yoonla នឹងផ្ញើសារមួយមកឲ្យយើងថាសូមមេត្តារងចាំថាក្រុមហ៊ុន Yoonla កំពុងតែធ្វើ website ឲ្យយើងក្នុងរយៈពេល24ម៉ោងឬក៏48ម៉ោងបានន័យថាមួយថ្ងៃទៅ2ថ្ងៃនៅពេលដែលធ្វើហើយក្រុមហ៊ុន Yoonla នឹងផ្ញើសារមួយទៅកាន់ email របស់យើងហើយបន្ទាប់មកឲ្យយើងបង្កើត password និង email នេះអាច log in ចូលដូចខ្ញុំបាននេះអាច log in អញ្ចឹងណាផ្ញើ affiliate link ឲ្យយើងទៅឲ្យយើងបង្កើត password ទៅដើម្បីឲ្យបងប្អូនទាំងអស់គ្នាអាច log in ចូល account បានដូចខ្ញុំនៅពេលនោះបងប្អូនអាចនឹងឃើញ link នេះដូចខ្ញុំហើយនៅពេលដែលឃើញ link ហ្នឹងអញ្ចឹងបងប្អូនអាចយក link នេះទៅ promote ដើម្បីរកប្រាក់ចំណូលជាមួយនឹងក្រុមហ៊ុន Yoonla បានហើយសូមបញ្ជាក់បងប្អូនទាំងអស់គ្នាថាក្រុមហ៊ុន Yoonla នេះគឺអាចឲ្យបងប្អូនទាំងអស់គ្នាដកលុយបានយ៉ាងពិតប្រាកដដោយមិនមានការបោកប្រាស់ហើយខ្ញុំដឹងថាបងប្អូនមួយចំនួនមានការភ័យខ្លាចទើបមិនហ៊ានរកប្រាក់ចំណូលតាមអនឡាញក្នុងប្រទេសកម្ពុជាដោយថាពិបាកដកលុយប៉ុន្តែមិនអ្វីទេខ្ញុំអាចប្រាប់បងប្អូនទាំងអស់គ្នាបានឲ្យរកប្រាក់ចំណូលបាននិងអាចដកលុយបានពិតប្រាកដនៅក្នុងប្រទេសកម្ពុជាប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាច sign up តាមរយៈ link របស់ខ្ញុំនឹងទៅខ្ញុំនឹងដាក់នៅកន្លែងវីដេអូ YouTube របស់ខ្ញុំក្រោយមកទៀតនៅពេលដែលបងប្អូន sign up ហើយបងប្អូន upgrade ទៅជា Yoonla member ណា elite member បងប្អូនអាចតាក់ទងមកខ្ញុំបើសិនមានការសពេចពិលគីឡូខ្លាចទិញទៅខុសទិញអីខ្លាចអស់លុយអីបងប្អូនតាក់ទងមកខ្ញុំមុនមកតាក់ទងតាមរយៈ Facebook Messenger ឬក៏លេខទូរស័ព្ទដែលខ្ញុំដាក់នៅ live វីដេអូ YouTube របស់ខ្ញុំ
ហើយនឹងវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាអំពីការដកលុយជាមួយនឹងក្រុមហ៊ុនយូឡានេះដើម្បីបងប្អូនទាំងអស់គ្នាយល់ច្បាស់តែម្ដងអំពីវិស័យនេះអញ្ចឹងក៏ខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាច្រើនហើយខ្ញុំសូមប្រាប់បងប្អូនទាំងអស់គ្នាថានេះកន្លែងនេះមានគេ upgrade ទេនេះហ៎ពីព្រោះពីមួយថ្ងៃទៅមួយថ្ងៃមានគេច្រើនណាដែល upgrade ចូលរួមរកប្រាក់ក្នុងក្រុមហ៊ុនយ៉ានេះមានប្រទេសកេនយ៉ាណាបាទនេះប្រទេសកេនយ៉ាដែរឈ្មោះ from Naobi អញ្ចឹងក្នុងមួយថ្ងៃមានអ្នក upgrade ចូលរួមរកប្រាក់ចំណូលជាមួយក្រុមហ៊ុនយិនឡាច្រើនមែនទែនពីព្រោះថាក្រុមហ៊ុនយិនឡានេះគឺជាក្រុមហ៊ុនមួយដែលងាយស្រួលនឹងរកប្រាក់ចំណូលបំផុតអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាច្រើនបើបងប្អូនទាំងអស់គ្នាចង់រកប្រាក់ចំណូលជាមួយក្រុមហ៊ុនយិនឡាសូមតាក់ទងមកខ្ញុំហើយខ្ញុំនឹងប្រាប់បងប្អូនអំពីព័ត៌មានលម្អិតតាក់ទងទៅនឹងក្រុមហ៊ុនយិនឡាហើយអាចឲ្យបងប្អូនទាំងអស់គ្នារកប្រាក់ចំណូលបាននិងអាចដកលុយបានក្នុងប្រទេសកម្ពុជាពិតប្រាកដបាទសូមអរគុណបងប្អូនទាំងអស់គ្នាហើយសូមបងប្អូនទាំងអស់គ្នាមេត្តាជួយ Subscribe ដើម្បីឲ្យខ្ញុំធ្វើវីដេអូថ្មីបង្ហាញបងប្អូនទាំងអស់គ្នាពីក្រុមហ៊ុនយូឡាក៏ដូចជាការតាក់ទងទៅនឹងការរកប្រាក់ចំណូលតាមអនឡាញជាមួយនឹងកម្មវិធីផ្សេងបងប្អូនទាំងអស់គ្នាបានដឹងច្បាស់លាស់សូម Subscribe កុំភ្លេចបាទសូមអរគុណបងប្អូនទាំងអស់គ្នាបើសិនបើមានកំហុសខុសឆ្គងនៅក្នុងការបង្កើតវីដេអូនេះសូមបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសផង